ដំណឹងចុងក្រោយរៀបរៀងនឹងអត្ថាធិប្បាយដោយវីរៈវារណីស្រាវជ្រាវនិងផលិតដោយក្រុមព្រះសូរិយាប្រិយមិត្តដែលមានបំណងចង់ចូលរួមបរិច្ចាគថវិកាចូលរួមក្នុងបេសកកម្មស្រាវជ្រាវភាពយន្តនិងចម្រៀងខ្មែរដែលបាត់បង់ដោយសាររបបប្រល័យពូជសាសន៍ខ្មែរក្រហមជាមួយក្រុមព្រះសូរិយាបានតាមរយៈគណនីធនាគារខាងក្រោមនេះក្នុងខែធ្នូឆ្នាំ1575ពាក្យចោចចាមអារាមបានបន្លឺថាយើងទាំងអស់គ្នានឹងត្រូវផ្លាស់ទីកន្លែងឆាប់ៗហើយសម្ដីនេះបានធ្វើឲ្យយើងសប្បាយចិត្តដែរព្រោះនៅពេលនោះអាកាសធាតុធ្លាក់សើមនិងត្រជាក់ខ្លាំងភួយរបស់យើងមិនសូវក្រាស់កក់ក្ដៅទេហើយយើងត្រូវទុកភ្លុកភ្លើងឲ្យឆេះពេញមួយយប់មួយយប់ទើបយើងអាចដេកលក់បានពាក្យចោចចាមអារាមនឹងក៏បានឮដល់មេភូមិទៀតតែមេភូមិបញ្ជាក់ដាច់ខាតមកវិញថាពួកមិត្តឯងត្រូវនៅទីនេះរហូតអស់មួយជីវិតប៉ុន្តែលុះដល់ដាច់ខែធ្នូគេបានកោះហៅយើងទៅប្រជុំនយោបាយពិសេសមួយអ្នកឡើងនិយាយនៅពេលនោះជាមនុស្សថ្មីដែលយើងមិនធ្លាប់ស្គាល់គេគ្មាននិយាយវែងឆ្ងាយទេដោយចាប់ផ្ដើមសួរយើងភ្លាមថាតើមិត្តណាខ្លះស្ម័គ្រចិត្តចាក់ចែងពីទីនេះគេឥតប្រាប់យើងថាដើម្បីទៅណាទេហើយគេបន្ថែមថាស្ម័គ្រចិត្តត្រូវរៀបចំខ្លួនចេញទៅថ្ងៃនេះមិត្តខ្ញុំខ្លះក្រឡេកមើលមុខគ្នាដោយបើកភ្នែកធំធំគេខ្សឹបសួរគ្នាថាហេតុអ្វីក៏អង្គការផ្លាស់ប្ដូរគំនិតអញ្ចឹងសំណួរនេះគ្មានប៉ះពាល់អ្វីមកលើខ្ញុំទេខ្ញុំលែងចោទសួរជាយូរមកហើយថាអង្គការអាចមានផែនការយ៉ាងណាយ៉ាងណានោះអង្គការគ្មានផ្លាស់ប្ដូរគំនិតគេទេនេះមានន័យថាអង្គការមានទិសដៅច្បាស់លាស់ណាស់អង្គការគ្មានទិសដៅអ្វីទាំងអស់គ្មាននរណាអាចដឹងជាមុនថាអង្គការចង់ទៅណាទេតែអង្គការមិនអាចភ័ន្តច្រឡំឡើយគឺយើងទេដែលយល់ច្រឡំថាអង្គការមានទិសដៅហើយមានបំណងផ្លាស់ប្ដូរអ្វីអ្វីនោះកាលដែលយើងអាចធ្វើបានគឺមានតែការទទួលធ្វើតាមអង្គការប៉ុណ្ណោះតែក្នុងករណីថ្ងៃនេះយើងអាចជ្រើសរើសថាយើងទៅឬមិនទៅពីទីនេះពេលនោះខ្ញុំបានយល់ដែរថាវាមានកើតការប្រកួតគ្នាមួយនៅមុខយើងពួកអ្នកដឹកនាំភូមិចង់ឲ្យយើងនៅរស់នៅជាមួយគេចំណែកអ្នកមកថ្មីបញ្ជាឲ្យយើងស្ម័គ្រចិត្តទៅផ្ដុំគ្នានៅកន្លែងមួយដើម្បីឲ្យគេកត់ឈ្មោះអ្នកមកថ្មីបញ្ជាក់ទៀតថាអង្គការត្រូវការមិត្តទៅធ្វើការនៅកន្លែងមួយទៀតនៅកន្លែងនោះការងារស្រួលជាងនៅទីនេះព្រោះមិននៅកណ្ដាលព្រៃយ៉ាងនេះទេដោយឃើញពួកស្ម័គ្រចិត្តនាំគ្នាឈរមកខាងនោះខ្ញុំងាកមកពិនិត្យជាមួយអានីថេងវួចកេងនិងឪពុកម្ដាយខ្ញុំស្ថានភាពយើងនៅវិលវងនេះមិនដែលបានល្អសោះរបបអង្គរបានស្ដួចស្ដើងហើយអាកាសធាតុក៏សើមខ្លាំងទៀតជាការពិតហើយថាគេមិនសន្យាចែករបបអង្គរច្រើនជាងនេះទៀតទេហើយគេប្រាប់យើងថាគេយកយើងទៅទីណាច្បាស់លាស់ទេតែខ្ញុំមានបុព្វហេតុច្រើនធ្វើឲ្យខ្ញុំចង់ចេញពីទីនេះទី1គឺខ្ញុំខ្លាចក្រែងខ្មែរក្រហមម្នាក់ស្គាល់ថាខ្ញុំជាមន្ត្រីជាន់ខ្ពស់ម្នាក់ក្នុងរដ្ឋាភិបាលមុនបើគេស្គាល់ខ្ញុំយ៉ាងនេះខ្ញុំពិតជាមិនរួចខ្លួនទេទី2គឺខ្ញុំនៅតែចង់បានទៅជិតព្រំដែនជានិច្ចភូមិថ្មីនោះអាចនឹងផ្ដល់ឱកាសឲ្យខ្ញុំរត់បានម្យ៉ាងទៀតខ្ញុំដឹងថាពួកខ្មែរក្រហមនៅវិលវង
miền cất đo chi một hiệp dương pon sờ say sợ tê khnông ca để vía trăng ở dương nơi tì nút to từ tiệt nút bộ vía cất tại trăng ban trọp thôn dương tại bản nọ chấm nôn ông co đại kê ban tụt tua nơi tại ban tam chấm nôn mình nút đại miền bị muôn mọc triển nịch bao miền mình nút nơi tràn ông co có ban tràn mọc đài đòi mình nút trời sập tràn ông co có nơi so tràn vĩnh xóm ra bộ vía đài hai để dương trăng chạ tranh từ ni vía bất chia thưa ở khối khát đó sẽ tự cách đó chồng lại tam bài bên nhà các anh nâng hỏi bà dương tranh tử bộ vía nâng đầu ban mía nâng ở lang ca sen sen pin ở nam mốt non pin ở ti bên nó rùa xa khi nhóm ban xâm ra chất thà từ tam bộ sma chất đài nơi rô xìa nụ nẹ sma chất bỏ 20 bọn nẹ cứ chất bẹ con đa nây chùm nôn nẹ rủ nóm khi nhẹ đá tranh pi chùm rung viên vông tử dương spi dù rô bò đai nâng miến hai nom con câu nâng krom kru xa dương đa tam kì xâm đáy tư căn phá lợi thông dương đa tam phá lợi bây bảo 2 chìa 5 km từ bàn tự đo vót mũi đại chìa mận đô xa nạ nơi rộp bó nẹ phía khuôn kì bạp ao dương nơi tì nụ rung chạm rột dân thông một đặc trình chôn dương từ một tiệt nơi tì nụ dương phá nhẹ chìa khăn đòi khơi thả chi vụ phiếp dương ban lang bảo xa phliếm đòi muôn ạc cố mà vay mũi rộp bọp ổng co dương ban lang thuê chìa pi cứ bán môi cầm bóng rốt ngay xâm rạp khá nếp buồn nè. Ní, cứ bỏ hai chìa phốc phó nơi tiền ní, bán là ô bỏ sao chuyện kế, rư có bỏ hai chìa buộc khám ai cơ hôm ai ní, chẳng lược tất chất dương ai chưa lược ca xoắn giá rồi bỏ kịp phòng. Bảo anh chẳng mến, dương thơ nâng trâu chất dương ná. Tôi chỉ dàng nạc đấy, nhóm khuôn anh có khơi bốn lược khá, chỉ thăm mây vinh đài. Nhóm bán dọc xâm phút ăn đi khá, tự đầu chứ mùi nẹp phùm bán sko thân nọt khá mọc hộp. Sko thân nọt nụ thư phơ chìa phai mùl mùl, miền tổ tầng bỏ 2 chìa 5 cm, nâng công phu cân la cm. Áo chìa rùa sko thân nọt bà em trò chìa chẳng anh phì xa ăn lôi đôi bằng ai em phì thàn xù. Khmiên khá nìa dương nà mà nẹp bán sko thân nọt hộp tê khá nô rời dạp bê bàn màn khai mọc nì. Đòi sko thân nọt chẳng anh phì xa bê, nhóm cách phai em sko chìa tối tối. Đào chạy ai bóng phồn. Khi nhóm bánh ách bóng phịch bàn, nơi áo chia rút đông sko tìm mùi, đại công bông rơ liếc bánh tích mặt đong nơi lưu ảnh đạt khi nhóm nụ lời. Chẳng anh ná, chẳng anh khẳng ná, chẳng anh bánh ách bóng phịch bàn tê. Dường nóm khi nhóm chung chua đông sko mặt đong bánh tích, dứt, đôi người các ba tự khỏi. Bọn cũng ai sợ tức mốt cho mùi đầm nọ, đang bay bánh to sẽ cái đây sẽ bay ra bao dường ai bàn dù bê bóng phồn. Khi nhóm bàn dọc bà bì rơi đô la, từ đầu bàn môn mùi cù mọc đài. Bàn thay bóng cù đài môn mùi thay mùi đô la. Dường trời tiên bà giáo chi ạ tệ bà rì mà ông bì môn ní. Khi nhóm xâm lạp môn nụ phìm. Bảo ích xa lạp xâm át hay vẹt chàng đã ăn. Lớ phương dương mùi rùm bích. Cứ rừng khăn nông nâng trong xa lạp. Trong chương viết tiếng ốc, trời dọc tất phơ chia xâm lò tiền. Mà hộp môn bì nâng, bàn khai chia mà hộp tấp. Dạng cực cực xâm rạp cửa xa dương tiền đọc buôn nẹ nơi dục nụ. Mà đòn ní, dương bàn hộp cho ai mình tên. Đòi chạy cực khní ở bàn đông sách môn tùm phía. Bàn cho ăn vi ăn kiếm chỉnh chua. Nâng ní dây lên sách sắp bài đôi chơi dương xâm phốt ca xâm rạch chất trăm trời rồi bỏ dương. Chánh bì viên vùng nụ anh chẳng đài. Nẹ đài mình thọp xoá nở ca sạch khuyên bất bà gọt nụ. Phật chia bị bạ nâng dôl ẩm bì xích đầy chăng anh phì xa. Nâng sau mà nó phiếp ẩn lông ẩn lôi. Này ca hốp à ha ban chạy dạng nì ná. Bên nụ, xích đầy chư chắc bê tình yêu bì môn tiang bọt mán rộp bỏ dương. Hạ đôi chìa bạ chạ từ chăng ạch đài. Dương đôi chìa rộng phợp ná. Đôi bàn chụp chì vật thamay dạng rổ ha. Nâng nghi sử dụng chân nè. Dương đăng khuôn dương thà. Bên nì, dương miên xâm náng thông thêng mền. Pì xa bà đá cõi mốc, rụt dân thông ban mọc đón mục vọt. Cô rõn tạc hơi rụt dân tiền nút, dân lên miền cái đây bụi bà rõ mà vấy tiền ớ. Dân nâng bán còn lại chi khúc cơ rõn nơi lơ rụt dân. Cư mình trâu bà chí đất khní đôi xin đặt chết, đôi khăn nông đông nào muôn muôn lời. Kế đại dân bà 2-3 nẹ lơ rụt dân nị mùi. Cứ thả, dân nơi tù liếc lạc đài. Mà giang tiết, dân lên miền rụt bò ở vấy chả ớn. Dột tư chừng mùi phòng. Bốn đông nào bình chắc ra phá lời đã dương một bì mũn.
និងតម្រង់ទៅក្រុងពោធិ៍សាត់ប៉ុន្តែប្រហែល15គីឡូក្រោយមកក្បួននឹងស្រាប់តែបត់ទៅឆ្វេងហើយបោតាមចន្លោះដើមឈើរួចកាត់ដីស្រែនិងព្រៃតូចៗទៅមុខទៀតមួយស្របក់ក្រោយមកយើងបានឃើញពីចម្ងាយនៅស្ទឹងធំមួយនិងភូមិអ្នកស្រុកព្រមទាំងដីចំការដែលសម្បូរទៅដោយដើមដំឡូងឈើនិងដើមឈើហូបផ្លែផ្សេងៗជាច្រើនយើងឃើញថាភូមិភាគនេះពុំបានធ្លាប់ស្គាល់ភ្លើងសង្គ្រាមពីមុនមកទេដោយឃើញដើមឈើនានានៅស្អាតស្អំនិងទីដីគ្មានបែកក្រហែងនៅត្រង់ណាទាំងអស់ទីនេះដូចជាឋានសួគ៌មួយបើគេប្រៀបទៅឋាននរកនៅវាលវងនោះយើងមកដល់ភូមិចំការត្រសក់ដែលជាភូមិមួយក្នុងចំណោមភូមិទាំង7នៅតាមមាត់ស្ទឹងពោធិ៍សាត់ពេលយប់ដែលយើងទៅដល់គេឲ្យយើងប្រជុំគ្នាដើម្បីគេណែនាំឲ្យស្គាល់សហគមន៍ថ្មីយើងត្រូវនៅសម្រាប់មួយយប់ក្នុងភូមិនេះថ្ងៃស្អែកឡើងគេនឹងចែករាយពួកយើងទៅនៅតាមភូមិផ្សេងៗទៀតកម្មាភិបាលខ្មែរក្រហមប្រកាសប្រាប់យើងថានៅទីនេះបងប្អូននឹងបានស្រួលច្រើនមិត្តនឹងលែងត្រូវការប្រើចានឆ្នាំងអ្វីហើយព្រោះមិត្តមិនបាច់ដាំស្លទៀតទេអង្គការនឹងចាត់ចែងឲ្យមិត្តទាំងអស់មិត្តណាដែលមានចានឆ្នាំងត្រូវប្រគល់ចានឆ្នាំងទាំងនោះឲ្យអង្គការដោយទុកតែស្លាបព្រាជារបស់ខ្លួនបានហើយយើងលែងចែករំលែករបស់អង្គការទៀតហើយចាប់ពីពេលនេះទៅយើងត្រូវហូបបាយរួមគ្នាទាំងអស់សំឡេងជួងមួយបានលាន់ឮឡើងគេនាំគ្នាដើរទៅកាន់តុជាច្រើនដែលពោពេញដោយចំណីអាហារយើងឃើញមានបាយមានត្រីមានផ្លែឈើមានបន្លែយើងខ្សឹបប្រាប់គ្នាថានៅទីបំផុតអង្គការបានយកចិត្តទុកដាក់នឹងយើងយ៉ាងសមសួនមែនយើងសរសើរគ្នាទៅវិញទៅមកថាយើងបានគិតត្រូវដោយយើងស្ម័គ្រចិត្តមកកាន់ទីនេះហើយនឹកអាណិតអ្នកនៅមិនព្រមមកនោះបើគេព្រមមកគេមិនដឹងរំភើបយ៉ាងណាទេព្រោះមនុស្សជាច្រើនពុំមានសល់ទ្រព្យធនអ្វីសម្រាប់ដូរយកអាហារបន្ថែមហើយត្រូវហូបបបរនិងស្លឹកផ្កាឈើជាច្រើនខែមកហើយនៅអាននេះស្រាប់តែមានបាយមែនទែននិងត្រីផងគ្រួសារយើងនាំគ្នាអង្គុយជុំគ្នាជាលើកទី1តាំងពីបាយភ្នំពេញមកហើយយើងញញឹមញញែមដាក់គ្នាលោកខ្ញុំពិនិត្យមើលរូបរាងកាយម្នាក់ទើបខ្ញុំឃើញថាយើងបានប្រែប្លែកពីមុនទាំងអស់គ្នាម្ដាយខ្ញុំដូចជារួញរួមស្ដើងថែមទៀតហើយរឹតតែចាស់ឡើងឪពុកខ្ញុំបានចោះទ្រោមនិងដើរកងខ្នងជាប់បន្តិចទៅហើយអានីវួចឡើងនឹងកេងបានស្រកសាច់ច្រើនណាស់ក្មេងៗត្រូវស្គមស្គាំងគ្រប់គ្នាខ្លួនខ្ញុំពិតជាស្គមកំប្រឹងដោយតែថេកដូច្នោះឥឡូវនេះយើងប្រហែលជាបានមានសាច់ឈាមឡើងវិញហើយក្មេងៗសប្បាយចិត្តណាស់ហើយគេអង្អែលពោះគេព្រោះបានហូបឆ្អែតភ្លេចអស់សេចក្តីឃ្លានរ៉ាំរ៉ៃពីមុនយើងបានពួកខ្មែរក្រហមមកបំរើយើងទៀតមិនដែលឃើញទេយុវនារីនិងយុវជនស្លៀកពាក់ខ្មៅនាំគ្នាលើកមហូបមហាមកឲ្យយើងចំណែកពួកប្រជាជនចាស់ត្រូវដាំស្លយ៉ាងប្រញាប់ដៃពួកខ្មែរក្រហមតាមមើលយើងដោយញញឹមហើយបន្លឺសាច់លេងដូចឪពុកមិនទោះកូនចូលហូបមួយមួយត្រូវគិតដល់សុខភាពដើម្បីបំរើអង្គការឲ្យបានល្អផងកុំដណ្ដើមគ្នាហូបតែគ្មាននរណាស្ដាប់មិត្តនោះទេយើងខំឈ្ងោកមើលមហូបហើយចាប់ញាត់ពេញមាត់ខ្ញុំត្របាក់លេបអ្វីអ្វីទាំងអស់ដែលខ្ញុំឈោងដៃដួសបានដូចជាបាយសម្លត្រីបន្លែឬស្អីផ្សេងទៀតក៏ដោយ4-10នាទីក្រោយមកបុរស2នាក់នៅចិត្តតុកយើងត្រូវធ្លាក់ពីលើជើងម៉ាដោយហោតទល់តែបាត់ស្មារតីហើយលឺធ្ងររហឹមពួកខ្មែរក្រហមក៏នាំគ្នាសាយអ្នកនោះចេញទៅអស់ថ្ងៃក្រោយមកគេប្រាប់យើងថាបុរស1នាក់ត្រូវស្លាប់ក្រោយពេលត្រូវឈឺចាប់ជាយូរនេះជាលើកទី1ហើយដែលខ្ញុំបានឃើញផលវិបាកនៃមហោបមហាទៅលើក្រពះដែលធ្លាប់តែក្រៀមស្វិតប៉ុន្តែគ្នាយើងឯនេះវិញគ្មាននរណាម្នាក់បន្ថយសង្វាក់ទេម្យ៉ាងទៀតវាគ្មានកម្រិតចំនួនមហោបមហាផងម្នាក់អាចហូបបានទាល់តែឆ្អែតពេញពោះយើងរវល់នឹងហូបខ្លាំងពេកទៅរកតែពេលនិយាយគ្នាមិនបានផងតើនឹងមានពាក្យអ្វីទៅសម្ដែងសេចក្តីរីករាយនឹងថ្លែងអំណរគុណដល់ពួកខ្មែរក្រហមនោះយើងនៅដឹងតែរឿងពីគុតគឺថាយើងនឹងដកដង្ហើមបានស្រួលវិញហើយហើយកាលអកុសលមុនមនុស្សច្បាស់ជាបានដល់ទីបញ្ចប់ហើយដែរបន្ទាប់ពីដេកសម្រាកក្រោមដើមឈើក្នុងយប់ដំបងនោះឪពុកម្ដាយខ្ញុំវួចថែងកែងនឹងគ្រួសារគេ
ត្រូវពួកវាបញ្ជូនទៅភូមិមួយនៅឆ្ងាយពីទីនោះប្រហែលជា1គីឡូកន្លះភ្លាមៗនោះពួកយើងកើតជ្រួលច្របល់ជាខ្លាំងហេតុដែលត្រូវបែកគ្នាបន្ទាប់ពីបានតស៊ូនិងជួយជ្រោមជ្រែងគ្នារាប់ខែមកហើយធ្វើឲ្យយើងពិបាកទទួលណាស់ប៉ុន្តែអ្នកឯទៀតបាននិយាយសម្រួលចិត្តយើងវិញគេប្រាប់យើងថាទីកន្លែងតាមមាត់ស្ទឹងពោធិ៍សាត់នេះមានគ្រួសារយួនជាច្រើននៅពីមុនតែគេបានបញ្ជូនពួកនោះត្រឡប់ទៅវៀតណាមវិញហេតុនេះបានជាសល់មហោមហាជាច្រើនបែបនេះនៅទីនេះពីមុនមានតែភូមិពីរទេពួកប្រជាជនចាស់បានទៅនៅភូមិពីរនោះហើយពួកប្រជាជនថ្មីបានសាងសង់ភូមិ5ទៀតម្យ៉ាងទៀតនៅក្នុងរបបធូរស្រាលថ្មីនេះបងប្អូនដែលនៅភូមិផ្សេងផ្សេងអាចរកជួបគ្នាបានទៀងទាត់ដែរអានីខ្ញុំនិងកូនទាំងពីរនាំគ្នាលើកដៃក្រវីលាបងប្អូនយើងដែលដើរចេញទៅជាមួយអ្នកឯទៀតរាប់រយនាក់តាមផ្លូវមួយតាមដងស្ទឹងយើងតាមមើលគេរហូតទាល់តែបាត់ស្រមោលនៅក្រោមដើមត្នោតខាងមុខឆ្ងាយនោះលុះគេទៅអស់ទៅខ្ញុំត្រូវគេបញ្ជូនក្នុងក្រុមអ្នកសង់ផ្ទះគឺផ្ទះមានសសរខ្ពស់ខ្ពស់និងមាំមួននិងមានជណ្ដើរដំបូលបិទបាំងយ៉ាងរឹងប៉ឹងមិនដោយខ្ទមរយីរយាកនៅវាលវងនោះទេគេសង់ផ្ទះរួមគ្នាដោយចែកគ្នាជាក្រុមតាមឯកទេសធ្វើផ្នែកផ្សេងផ្សេងសម្រាប់សំណង់គេបានចែកផ្ទះមួយឲ្យខ្ញុំនិងគ្រួសាររួចហើយខ្ញុំត្រូវគេចាត់ចូលក្នុងក្រុមសំណង់មួយចំណែកអានីត្រូវនៅផ្ទះមើលកូននៅថ្ងៃទី1ក្រុមខ្ញុំមានគ្នា6នាក់ត្រូវទៅកាប់ដើមឈើធ្វើជាសសរនៅពេលកំពុងធ្វើការបរោះម្នាក់ក្រឡេកឃើញមេឆ្មាមួយនិងកូនវានៅក្នុងខ្ទមទំនេរមួយមិនឆ្ងាយប៉ុន្មានពីភូមិនោះទេកាលនៅភ្នំពេញអ្នកផងធ្លាប់និយាយថាពួកយួនចូលចិត្តហូបឆ្កែនឹងឆ្មាណាស់ខ្ញុំមិនដឹងថារឿងនឹងពិតឬមិនពិតទេតែយើងតែងនិយាយលេងសើចចំពោះទំលាប់ប្រិយផ្សាយយ៉ាងហ្នឹងតែពេលនេះរឿងនឹងគ្មានអ្វីធ្វើឲ្យយើងចង់សើចឡើយគ្រាន់តែគេឃើញភ្លាមបរិញ្ញនោះស្ទុះទៅចាប់ឆ្មាទាំងមេទាំងកូនយកទៅពន្លត់ក្នុងទឹកស្ទឹងមួយរំពេចយើងសោកមនស់គ្រប់គ្នាហើយចែកគ្នាហូបដោយរីករាយតាំងពីមកដល់ទីនេះយើងឃើញមានមហោបមហាគ្រប់គ្រាន់ហើយមុខមាត់យើងក៏មានសម្បល់ស្រស់បោះមកវិញដែរលោកលោកស្រីអ្នកនាងកញ្ញាដែលមានបំណងចង់ទិញសៀវភៅជីវិតកូនថ្លៃកូនត្រូវតែរស់ស្នាដៃនិពន្ធរបស់លោកប៉ិនយ៉ាថៃអាចទាក់ទងមកកាន់ក្រុមព្រះសូរិយាបានតាមលេខទូរស័ព្ទដែលមាននៅខាងលើនេះThank you.